ការក្រសួងការពារជាតិក៏បានរៀបចំនៅសន្និសីទសន្តិសុខនយោបាយវេទិកាតំបន់អាស៊ានលើកទី15ផងដែរ អនុគណៈកម្មការក្លឹមសារនិងឯកសារនៃគណៈកម្មការអន្តរក្រសួងដើម្បីទទួលរៀបចំធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធឆ្នាំ2022បានរៀបចំនៅសន្និសីទសន្តិសុខនយោបាយវេទិកាតំបន់អាស៊ានលើកទី15នៅថ្ងៃទី3ខែមិថុនាឆ្នាំ2022នេះតាមរយៈប្រព័ន្ធវីដេអូក្រោមមូលបទសាមគ្គីភាពដើម្បីសន្តិសុខប្រកបដោយភាពសុខដុំ តាមរយៈសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មានទទួលបានបានបញ្ជាក់ថាសន្និសីទថ្នាក់តំបន់កម្រិតខ្ពស់នេះគឺនឹងមានការដឹកនាំដែលនាយដំសេនីនឹមសវត្តទីប្រឹក្សាពិសេសសម្តេចពិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអគ្គនាយកអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសក្រសួងការពារជាតិដែលមានការចូលរួមពីសំណាក់មន្ត្រីជាន់ខ្ពស់ផ្នែកគោលនយោបាយសន្តិសុខនិងការពារជាតិនៃបណ្ដាប្រទេសជាសមាជ
ការរដ្ឋានអាស៊ានផងដែរហើយនៅក្នុងអំឡុងនៃសន្និសីទបណ្ដាប្រទេសជាសមាជិកវេទិកាតំបន់អាស៊ាននឹងធ្វើការផ្លាស់ប្ដូរទស្សនៈស្ដីពីបញ្ហាតំបន់និងអន្តរជាតិដោយផ្ដោតជាពិសេសទៅលើការវិវត្តនៃស្ថានភាពសន្តិសុខនិងការពារជាតិនៅក្នុងតំបន់និងអន្តរជាតិទន្ទឹមនឹងនោះក៏ចាតេតតងទៅនឹងការរិះរោគនៅវិធានការជំរុញកិច្ចសហប្រតិបត្តិការការពារជាតិតំបន់ក្រោយជំងឺចា ក្រៅពីជាតិនៅក្នុងតំបន់ក្រៅចាជំងឺកូវីដ-19ហើយក៏មានការលើកកម្ពស់ចាចំណុចមួយទៀតនោះគឺតេតិនទៅនឹងផ្ដោតទៅលើការលើកកម្ពស់វិធានការកសាងទំនុកចិត្តនិងការពង្រឹងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការការពារជាតិក្នុងចំណោមប្រទេសជាសមាជិកវេទិកាតំបន់អាស៊ានឆ្ពោះទៅសន្តិសុខប្រកបដោយភាពសុខដុមផងដែរ